មិនដឹងថាជាពោតផ្អែមឬក៏មនុស្សផ្អែមទេបងប្អូនអើយថ្ងៃនេះគឺនឹងខ្ញុំយកពោតមកធ្វើទឹកសូសអាំងញ៉ាំអញ្ចឹងណាបងប្អូនគេហៅថាពោតអាំងស្រោចទឹកខ្ទិះនោះអីចាអញ្ចឹងចង់ដឹងថានឹងខ្ញុំធ្វើបែបណាទៅតាមដានសកម្មភាពនឹងខ្ញុំទាំងអស់គ្នាជាដំបូងគេនឹងចាប់ផ្ដើមយកពោតមកបកសំបកជាមុនសិននឹងខ្ញុំបេះឡើង2-3ថ្ងៃហើយបងប្អូនអើយទម្រាំតែបានយកមកបកធ្វើញ៉ាំនឹងណាដោយបងប្អូនមិនឃើញនឹងខ្ញុំទៅចាកាអញ្ចឹងដល់ពេលលវលពេកទៅអត់ងាយបានញ៉ាំហ៎បងប្អូនម្ល៉េះឲ្យខ្លាចពោតខូចអញ្ចឹងថ្ងៃនេះមេឃក៏ល្អដែរហើយនឹងខ្ញុំនឹកឃើញថាចង់ញ៉ាំពោតអាំងដូចដែលមានកម្រងទៅបេះនឹងក៏យកពោតនឹងមកបកសំបកទៅដើម្បីអាំងញ៉ាំតែម្ដងណាបើនិយាយពីពោតអាំងគឺនឹងខ្ញុំចូលចិត្តជាងពោតស្ងោរពោតស្ងោរគឺម្យ៉ាងប៉ុន្តែដែលចូលចិត្តខ្លាំងគឺពោតអាំងនឹងហ្មងហើយរាល់ពេលដែលធ្វើពោតអាំងក៏អត់ដែរចោលដែរទឹកខ្ទិះដូងសម្រាប់ស្រោចនៅលើពោតនឹងមានបងប្អូនខ្លះនឹងខ្ញុំធ្លាប់ធ្វើពោតអាំងកាលពីប្រហែលឆ្នាំមុននឹងហើយឆ្នាំមុនក៏ធ្វើដែរនឹងខ្ញុំក៏បានបង្ហាញពីទឹកសូសយកទៅស្រោចពោតអាំងនឹងដែរបងប្អូនតែឆ្នាំនេះមកធ្វើសាជាថ្មីម្ដងទៀតបង្ហាញបងប្អូនចឹងទៅចាំមានបងប្អូនគាត់ comment ប្រាប់នឹងខ្ញុំថាពោតមិនបាច់បកសំបកក៏បានដែរយកទៅអាំងទាំងសំបកនឹងក៏រឹតតែផ្អែមឈ្ងុយឆ្ងាញ់អញ្ចឹងណាចង់ជម្រាបបងប្អូនថាពោតនៅនេះវាមានច្រើនប្រភេទដែរមានពោតតណើបហើយពោតធម្មតានិងពោតផ្អែមពោតដែរនេះខ្ញុំកំពុងតែយកមកបេះបង្ហាញបងប្អូនហ្នឹងគេហៅថាពោតផ្អែមបងប្អូនផ្អែមនេះស្គរអញ្ចឹងទោះបីជាយើងអត់ខ្ចប់ជាមួយសបកពោតនឹងយកទៅអាំងហ្នឹងក៏វាមានរសជាតិផ្អែមខ្លាំងហើយអញ្ចឹងហើយនឹងខ្ញុំអាំងតាមរបៀបនឹងខ្ញុំធ្លាប់ធ្វើរាល់លើករាល់ដងអញ្ចឹងណាបងប្អូនតែសំខាន់បងប្អូនអើយនិយាយពីពូមកដល់គឺញាស់មីងហ្មងអត់ដឹងអលីងកំពុងតែនិយាយជាមួយកូនពៅចង់មកបកសបកពោតហើយកូនពៅហ្នឹងក៏អត់មានញោមម៉ែម៉ាំតិចថាប៉ានៅពីក្រោយអីអត់ទេចេញមកនិយាយទៅគឺនឹងខ្ញុំអត់ដឹងទេកំពុងតែឈរតវ៉ាជាមួយកូនពៅនឹងកូនពៅចង់មកជួយបកសបកពោតនឹងហ៎បងប្អូនស្រាប់តែស្វាមីនឹងខ្ញុំគាត់ចេញមកតែម្ដងទៅឥឡូវនេះកូនពៅដើរចូលមកម្ដងដើម្បីជួយបកសបកពោតនឹងចេះហ៎បងប្អូនអើយចូលចិត្តញ៉ាំពោតណាកូនពៅនឹងកាប់ពីទូចឲ្យញ៉ាំអត់ញ៉ាំទេដល់ទៅពេលធំទៅទាញ៉ាំខ្លួនឯងអញ្ចឹងណាមកពីធ្លាប់នៅទូចធ្លាប់ឲ្យភ្លក់ដល់ពេលភ្លក់ទៅថាអត់ចេះញ៉ាំទេប៉ុន្តែឆ្ងាញ់គ្រាន់តែអត់ចេះញ៉ាំអញ្ចឹងអត់ចូលចិត្តដល់ធំនឹកឃើញរសជាតិពោតអាំងនឹងខ្ញុំធ្លាប់ធ្វើឲ្យញ៉ាំនឹងទាទៅចការពោតបេះពោតបេះអីយកមកឲ្យនឹងខ្ញុំធ្វើអាទឹកសូសនឹងស្រូចអាំងញ៉ាំអញ្ចឹងណាគេបដូរបងប្អូនអើយចាំមិនថាក្មេងប្រែប្រួលអត់នៅអញ្ចឹងរហូតដែរទេចេះញ៉ាំនេះញ៉ាំនោះផ្សេងផ្សេងបន្ទាប់ពីបកសបកពោតពីអ្នកកូនពៅហើយរួចរាល់អស់ហ្នឹងស្វាមីនឹងខ្ញុំគាត់ចុះទៅប្រកាត់ភ្លើងបងប្អូនអញ្ចឹងហើយនឹងខ្ញុំក៏យកពោតហ្នឹងទៅទុកនៅខាងក្រោមប្រដៅប្រដៅទៅដើម្បីឡើងមកវិញហ្នឹងធ្វើទឹកសូសយកទៅស្រោចពោតអាំងហ្នឹងពេលដែលស្វាមីនឹងខ្ញុំគាត់ប្រកាត់ភ្លើងហើយហើយហ្នឹងចាស់នឹងខ្ញុំឲ្យស្វាមីដាក់អាំងពោតប្រដៅប្រដៅណាហើយនឹងខ្ញុំឡើងមកធ្វើទឹកសូសអញ្ចឹងទៅនេះឥឡូវយកចុះទៅដល់ក្រោមហើយឃើញពូកំពុងតែឈរប្រកាត់ភ្លើងបងប្អូននៅឡើងឈូតហ្មងស្វាមីនឹងខ្ញុំនិយាយទៅគឺប្រៃប្រពន្ធនាងខ្ញុំតែងតែជួយទុកទរៈគ្នាទៅវិញទៅមកស្វាមីនាងខ្ញុំតែងតែជួយឲ្យតែពេលឃើញនាងខ្ញុំធ្វើអីចឹងគាត់សួរថាឲ្យបងធ្វើអីអត់អញ្ចឹងទៅគាត់ទៅជួយអញ្ចឹងណាបងប្អូនស្វាមីនាងខ្ញុំគឺជាមេគ្រួសារដ៏ល្អបំផុតសម្រាប់គ្រួសារតូចមួយនេះឥឡូវចាប់ផ្ដើមមកធ្វើទឹកខ្ទិះដូងយកទៅស្រោចលើពោតអាំងដើម្បីឲ្យពោតអាំងនឹងកាន់តែមានរសជាតិឆ្ងាញ់និងក្លិនក៏កាន់តែឈ្ងុយផងដែរនឹងខ្ញុំត្រូវការខ្ទិះដូងចំនួន250មីលីលីត្រទឹកត្រី1សភាបាយអំបិល1ចិបស្ករស1សភាបាយហើយបន្ទាប់មកយើងកូរច្បល់គ្រឿងផ្សំនឹងឲ្យវាលាយចូលគ្នាបន្តិចទៅចាំយើងបន្ថែមជាមួយនឹងស្លឹកខ្ទឹមចំពោះស្លឹកខ្ទឹមបងប្អូនដាក់ទៅតាមចំណង់ចំណូលចិត្តទៅតិចឬក៏ច្រើនណានឹងខ្ញុំចូលចិត្តស្លឹកខ្ទឹមច្រើនអញ្ចឹងហើយនឹងខ្ញុំដាក់រៀងច្រើនបន្តិចអញ្ចឹងណាបងប្អូនរួចមកកូរល្បាយទាំងអស់នឹងឲ្យវាចូលគ្នាមានជាតិបន្តិចទៅចាំយើងយកទៅស្រោចលើពោតអាំងយើងវាកាន់តែឈ្ងុយឆ្ងាញ់នេះឥឡូវស្វាមីនឹងខ្ញុំបកាត់ភ្លើងទឹកហើយអញ្ចឹងហើយគាត់ចាប់ផ្ដើមដាក់អាំងសាច់ខ្លះៗទៅហើយនៅសល់កន្លែងគឺដាក់អាំងពោតបដាបដាពោតរៀងច្រើនគួរសមដែរណាបងប្អូនដោយសារចូលចិត្តហ៎នឹងខ្ញុំតើបានញ៉ាំពោតគឺអត់ញ៉ាំបាយទេបងប្អូនអើយញ៉ាំជាមួយសាច់អាំងនឹងហ្មងពោតនឹងហ៎
កំឡុងពេលកំពុងតែដាក់អាំងពោតនឹងគឺស្វាមីនឹងខ្ញុំគាត់នៅឈរមើលហើយនឹងខ្ញុំវិញដើរស្រូបខ្យល់អាកាសបរិយាកាសនៅជុំវិញផ្ទះដោយសារនឹងខ្ញុំចូលចិត្តផ្កាអញ្ចឹងដើរហិតក្លិនផ្កាកលាបយ៉ាងក្អូបហើយក៏សប្បាយរីករាយនៅក្នុងអារម្មណ៍ដែរបងប្អូនអើយចូលចិត្តណាស់ហើយបន្តមកទៀតនឹងចុះតាមកម្មចដានេះមើលធម្មជាតិមើលទេសភាពស្ដាប់សំឡេងចាបវិស្រ័យខ្ញៀវខ្ញាពេញនឹងតែម្ដងនិយាយទៅនឹងខ្ញុំចូលចិត្តអាកាសធាតុបែបនេះដែលស្រុកគេក្តៅស្ងួតអញ្ចឹងអត់បែកញើសក្លេកក្លាក់ទេបងប្អូនបើនៅស្រុកក្តៅស្រុកខ្មែរយើងបែកញើសក្លេកក្លាក់ហ្មងដោយសារក្តៅសើមអញ្ចឹងណាដល់ពេលនៅស្រុកនេះគឺក្តៅស្ងួតអញ្ចឹងហើយអត់ទៅបែកញើសក្លេកក្លាក់អីដូចនៅស្រុកយើងឯងដូចជំរាបអញ្ចឹងអញ្ចឹងហើយនឹងខ្ញុំឲ្យទៅពេលតនេធ្វើអីហើយនឹងគឺតែងតែមកស្រូបខ្យល់អាកាសនៅជុំវិញបរិវេណផ្ទះរបស់នាងខ្ញុំនឹងឯងស្រស់ស្រាយណាបងប្អូនអើយឥឡូវនេះគឺល្ងាចគួរសមហើយផងដែរបន្ទាប់ពីដើរស្រូបខ្យល់អាកាសនឹងមើលនាយអាយលេចកើតរួចហើយនឹងមកឈរអាំងពោតបន្ទាប់ពីស្វាមីនឹងខ្ញុំម្ដងណាបងប្អូនមិញនឹងគាត់ហៅអញ្ចឹងហើយនឹងខ្ញុំក៏ដើរមកត្រឡប់ពោតអញ្ចឹងណាដោយសារថាត្រូវយកពោតនឹងស្រោចជាមួយនឹងទឹកខ្ទិះដូងដែលបានធ្វើទុកនឹងអញ្ចឹងម្ល៉េះហើយត្រូវមកប្រែត្រឡប់ដើម្បីមើលណាចង់ដឹងថាពោតនឹងឆ្អិនបានប៉ុណ្ណាប៉ុណ្ណាដើម្បីយើងស្រោចទឹកខ្ទិះដូងនឹងឯងឥឡូវនឹងសាច់ក្រកដែលបានអាំងនឹងក៏ចាប់ផ្ដើមឆ្អិនបដាបដាហើយផងដែរបងប្អូននៅស្វាមីនឹងខ្ញុំហើយកូនកូនចូលចិត្តណាសាច់ក្រកនឹងបើនឹងខ្ញុំអត់សូវចូលចិត្តម៉ានទេដោយសារថារសជាតិវាខុសពីសាច់ក្រកនៅស្រុកយើងបងប្អូនប៉ុន្តែញ៉ាំបានគ្រាន់តែបើឲ្យចូលចិត្តហ្មងអត់ចូលចិត្តទេចាឥឡូវនេះគឺសាច់បានឆ្អិនហើយអញ្ចឹងដកចេញទៅចាយកមកដាក់ចានហើយចាប់ផ្ដើមយកពោតនឹងប្រែត្រឡប់ស្រោចទឹកទីដងនឹងអាំងត្រឡប់ទៅត្រឡប់មករហូតទាល់តែឆ្អិនអស់តែម្ដងយទឹកក្ដៅបងប្អូនប៉ុន្តែនឹងខ្ញុំធ្លាប់អូអាលូកទៅលូកមកនឹងទាញពីចក្រានទាញពីភ្លើងពីអីនឹងយកមកស្រូចអញ្ចឹងទៅនិយាយទៅដូចនឹងខ្ញុំជម្រាបបងប្អូនអញ្ចឹងពោតអាំងគឺនឹងខ្ញុំជួយចិត្តទៅហើយឆ្ងាញ់ខ្លាំងមែនទែនដោយសារពោតដែលនឹងខ្ញុំទៅបេះនៅចំការហ្នឹងគេហៅថាពោតផ្អែមហ៎បងប្អូនសាច់ផ្អែមនឹងដូចស្ករហ្មងនិយាយទៅបើអត់ដឹងយើងទិញគេញ៉ាំយើងគិតថាប្រហែលជាគេដាក់លាយមេស្ករនៅក្នុងទឹកខ្ទិះដូងនឹងអាំងហើយបានពោតនឹងផ្អែមដល់ថ្នាក់ហ្នឹងប៉ុន្តែអត់ទេនេះគេហៅថាពូជពោតផ្អែមហ៎បងប្អូនដល់ពេលយើងអាំងចេះទៅគឺវាផ្អែមឆ្ងាញ់មែនទែនបើស្ងោរក៏ឆ្ងាញ់ដែរប៉ុន្តែនឹងខ្ញុំអត់សូវចូលចិត្តពោតស្ងោរដូចជំរាបចឹងចឹងហើយចូលចិត្តពោតអាំងជាងក៏អាំងពោតអាំងញ៉ាំទៅញ៉ាំទេពូកាមេរ៉ាមែនបាទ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 ញ៉ាំអូយអ្នកឃ្លានពោតមកបខំភ្លើងឲ្យឆាប់ឆ្អិនបានញ៉ាំអើយកូនម៉ែកូនម៉ែនេះបងប្អូនអើយឥឡូវពោតអាំងរបស់នាងខ្ញុំគឺបានឆ្អិនរួចរាល់ហើយឈ្ងុយពេញភូមិបងប្អូនអើយនិយាយតែឲ្យតែញ៉ាំពោតអាំងនៅឃើញពីកុមារភាពឲ្យតែពេលទិញពោតគេយកមកញ៉ាំអញ្ចឹងណាគឺថាងគៀមហើយអញ្ជក់ឡើងដល់បដូលពោតតែម្ដងបងប្អូនអើយនៅអតីតកាលមែនតែនឆ្អិនហើយបងប្អូននេះតោះចូលរួមមហាល្ងាចមួយនាងខ្ញុំពោតអាំងឈ្ងុយឈ្ងុយឆ្អិនហើយឆ្អិនហើយពោតអាំងពោតអាំងមិញលក់ពោតអាំងម្ដងលែងមិញមកជូរជូរអែមស្រស់អីទេបងប្អូននេះមកទៅញ៉ាំពោតជាមួយនឹងខ្ញុំពោតអាំងឆ្ងាញ់គេវិញញ៉ាំញ៉ាំឈ្ងុយឆ្ងាញ់ឆ្ងាញ់អូឆ្ងាញ់ណាស់កូនអើយខ្មែរយើងគេហៅថាស៊ីវិលអាហ្នឹងស៊ីវិលណាកូនគេវិញជួយចិត្តណាឆ្ងាញ់ណាស់ដូចបងប្អូនបានឃើញអញ្ចឹងកូនបើនឹងខ្ញុំគឺចូលចិត្តណាស់ហើយញ៉ាំអស់3អូយនិយាយទៅចូលចិត្តខ្លាំងពេកញ៉ាំជំនួសបាយហ្មងនឹងខ្ញុំក៏ចឹងដែរបងប្អូនអើយដូចជំរាបចឹងញ៉ាំពោតនេះគឺអត់ញ៉ាំបាយទេញ៉ាំពោតជាមួយនឹងសាច់ក្រកអាំងនឹងតែម្ដងណានឹងខ្ញុំក៏ចូលចិត្តនិយាយទៅមកផ្ទះគឺចូលចិត្តទាំងអស់ហ្មងដោយសារថាធ្វើទឹកជ្រលក់នឹងយកមកស្រោចលើពោតនឹងវាត្រូវអញ្ចឹងហើយវាមានរសជាតិកាន់តែឆ្ងាញ់នេះបងប្អូនវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនជំរាបលា